ក្លាកុកខ្សែប្រយុទ្ធវ័យ 22ឆ្នាំខាលីនអេមបាប៉េរបស់បានបីគ្រាប់ម្នាក់ឯងនៅក្នុងចំនួនដែលPSG បានយកឈ្នះក្រុមវ៉ាណេសនៅក្នុងការប្រកួតពានរង្វាន់ហ្វ្រេនឆាយក្លាកុកខ្សែប្រយុទ្ធវ័យ22ឆ្នាំខាលីនអេមបាប៉េរបស់បានបីគ្រាប់ម្នាក់ឯងនៅក្នុងចំនួនដែលប៉ារីសសាន់ឈឺម៉ែនបានយកឈ្នះក្រុមមកពីលីកទី4របស់បារាំង ក្លាកុកមិនរួមក្រុមប្រេសណាល់គីមបាប៉េរបស់បានមួយគ្រាប់ផងដែរនាំមុខសម្រាប់វគ្គទី1ក្រោយពីទទួលបានបាល់លើកចេញពីជ្រុងរបស់ក្លាកុកនូណូម៉េដេសPSG ក្រុងដំណៃជើងឯកហ្វ្រេនឆាយបានចំនួន6ដងហើយនៅក្នុងចំណោម7រដូវកាលចុងក្រោយនេះនឹងតែងតែឈានដល់វគ្គប្រេចប្រត់ជានិច្ចគិតចាប់តាំងពីឆ្នាំ2015មកក្លាកុកខ្សែប្រយុទ្ធដូចគ្នាក្លាកុកលឿនអេមេស៊ីបានឆ្លងជំងឺកូវីដ-19ក្នុងចំណោមមិត្តរួមក្រុមបីនាក់ផ្សេ